សូមស្វាគមន៍មកកាន់ Channel ហេងហត់ញោមទាំងអស់គ្នាក្នុងគណៈពេលនេះដែរខ្ញុំមានព័ត៌មានមួយទម្រាំសម្ដែងឈុតនេះចប់តូតាសម្ដែងទាំងភ័យខ្លាចពេលឃើញពស់ជាច្រើនលើខ្លួនយ៉ាងគួរឲ្យស្រីវមុននឹងចូលទស្សនាវីដេអូនេះសូមប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់ជួយ Subscribe រួចចុចរូបកណ្ដឹងដើម្បីនឹងទទួលបានព្រឹត្តិការណ៍ប្លែកៗទៀតពីខ្ញុំបាទកញ្ញាម៉ាសានសុនីតាតារាសម្ដែងដ៏មានប្រជាប្រិយភាពមួយរូបដោយថ្មីៗនេះកញ្ញាកំពុងសម្ដែងជាតួអង្គក្នុងរឿងកូនពស់កេងកងដែលកំពុងចាក់ផ្សាយនៅលើកញ្ចក់ទូរទស្សន៍ដែលជារឿងមួយត្រូវបានមហាជនមានការចាប់អារម្មណ៍និងគ្រប់គ្រងជាខ្លាំងដែលឡាយថ្មីៗនេះកញ្ញាបានបញ្ចេញនៅឈុតដៅឆាកមួយដែលធ្វើឲ្យអ្នកទស្សនាមានការស្រាវជ្រាវចំនួននាងដោយក្នុងឈុតនោះតម្រូវឲ្យពស់តូចៗជាច្រើនវាលើខ្លួននាងក្រន្តឃើញឈុតនេះក៏ដឹងថាមិនងាយនៅក្នុងការថតទេតែអ្នកគ្រប់គ្រងក៏បានសរសើរជាខ្លាំងដែលនាងអាចធ្វើបានចង់ជ្រាបច្បាស់បាទនឹងមានវីដេអូនៅពេលខាងមុខទៀតបាទហ្នឹងហើយអ្នកនាងម៉ាសូនីតាគាត់ហ៊ានគាត់សម្ដែងមួយឈុតនេះគឺខ្លាំងណាស់បាទព័ត៌មានដែលខ្ញុំបានជម្រាបជូនលើខាងលើនេះបាទសូមចប់ដោយប៉ុណ្ណេះសូមអរគុណ។